យូរយូរទៅមានឡានជិះមកចេះអាទាតុកតុកតុកប្រឡាក់ពេក យកឡានទាំងអស់ទៅលក់ចោល ចេញឡាន ឡានចេញហើយ ចេញបាត់អស់ហើយ ចេញទៅណា? ខ្ញុំទៅជួបភ្ញៀវធ្វើការ ឡានទៅដែរ ឡានទៅណា មិនពួកអដៃហ្នឹងយកឡានទៅលក់ វាឲ្យយកទៅឲ្យភ្ញៀវមើលហើយ។ អូទៅហើយ មិនឯងខាងឡានថាទុកទៅមិនបានជីត្រៃផង មិនត្រៃមិនយកឡានទៅលក់ចោលអស់ ពួកហ្នឹងទៅយកទៅផលហើយ យកឲ្យភ្ញៀវមើល។ អូយពួកអាជ័យ យកពួកអាជ័យអត់ចុះឡានអត់លក់ចុះ នេះយើងនេះនេះឡានយើង ឈប់ឈប់ឈប់ ហេហេឈប់ ហេហេឈប់ ហេបាក់ងាប់ ហេបាក់ចាច់ហើយ មកតែសុំនេះទៅហ្នឹងវិញ បាក់នេះ។ ថ្នាំដុសធ្មេញយិនសិនម៉ាក់អេអ៊ី ជួយកម្ចាត់ក្លិនមាត់មិនល្អ ជួយបំបត្តិរលាក និងស្រៀតស្រាញតាមអញ្ចាញធ្មេញ ព្រមទាំងមានអារម្មណ៍ស្រឡះក្នុងមាត់ក្រោយពេលប្រើប្រាស់។ មួយទីបត្រឹមតែ20000រៀលប៉ុណ្ណោះ អាចប្រើប្រាស់បានទៅដល់3ខែ។ ឯពួកឯនេះឯចូលលបងមក មកចូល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 ឯហ្នឹងមកបានបុកអញផ្លូវមកកណោជីស្ទះពេញអាហ្នឹង លុយកង់3គេ ធ្វើការយូរទៅ លុយកង់3គេ លុយគ្រឿងឯងចាញ់ទៅហើយ គ្រឿងឯងចាញ់មកហ្នឹងបាន បានឲ្យធីបទាំងរយទាំងរយ លុយកង់3 10000 20000 ចាំខ្ញុំដែរ គាត់នៅពូទៅចុះ ម្នាក់ម្នាក់មើលឃើញតែលុយ ឃើញតែចូលណាដូចណាចឹង បាទបាទពូទៅចុះពូ អត់អី ថ្ងៃនេះគាត់រៀងមួម៉ៅរឿងស្ទះផ្លូវស្ទះឡានតិច ផ្លូវជីហើយបង មិនជីអត់ជីផ្លូវវិញ ខ្ញុំអត់ដឹងទេ ត្រង់ឡាន ឡានពីរបីគ្រឿង ខ្ញុំជីតុកតុកមកអត់ចោល លើមិនមែនមិនមកបញ្ញាប់ការងារនៅអូហ្វីសនេះ បើនៅចាំឡានស្ទះ ស្មានឡានមកជិះមករួច ខ្ញុំជួបមួយការដូចគ្រឿងឯងហ្នឹងត្រូវឡា មិនកង់ឡានទេណា ខ្ញុំកង់ឡានខ្ញុំវិលមកមកអាណាគេអ្នកបជាឲ្យជីតាម ខ្ញុំអត់ដឹងទេ មិនសួរទៅកង់ឡានតែកង់ឡានទីនេះ មិនសួរពួកគេទៅ គ្មានការគិត បើស្រីញ៉ែវិញមិនបាច់ទេ អាណាញ៉ែតន់ទៅពាក់ព័ន្ធរឿងស្រីណាទៀត រឿងឡានស្ទះហ្នឹង រឿងឡានស្ទះបើកមកតាមពលស្អីគេ អាពើរត់វាមិនព្រមបើកមក វាបើកទៅនឹងមកហើយ មកជួបខ្ញុំទាំងអស់ណា គេអ្នកជាបើកតាមនឹងស្ទះ អត់ដឹង អត់ខ្ញុំជីទុកទុកមក អត់ដឹងទេ អត់ដឹងទេ គ្រឿងឯងកុំបានដៃពេកធ្វើការ អូយឯងទៅបាក់ឆាក់មេទៀត ជួយទៅ អូយស្រីស្រី គ្នា3 4 5នាក់ ផ្លូវធ្លាប់តែជីរាល់ដងអត់ជី ទៅជីផ្លូវអត់ដែលជី ហើយតាំងស្ទះ ស្ទះពេញនឹងឲ្យខ្ញុំជិះតុកតុកមក មិនបានបើកឡានចឹង នរណាគេអ្នកបញ្ជា? អាប៉យ អាប៉យ អាប៉យវានៅមុខ អាប៉យទៀត រាល់ថ្ងៃនេះអាប៉យនឹងមេអីគ្រប់គ្នាណា អត់ទេ មេមេមេតែអាប៉យបើប្រាក់ខែ អាប៉យបើប្រាក់ខែឲ្យមែន? អត់ទេ មេមេមេបើបើទេ ធ្វើម៉េចបាទទៅស្រាប់បញ្ជាអាប៉យ អាប៉យវានៅមុខនេះ វានៅឡានមុខ វានៅឡានមុខ ឡាន2 3គ្រឿងមិញ ឡានអាប៉យវានៅមុខ អាឡាននៅខាងមុខគេក្រោយ ក្រោយអាអ្នកក្រោយក៏វាឆ្ងល់ វាលេឡើយបើកតាអាឡានមុខដែរ ឥឡូវមុខមុខនឹងហើយ តែមុខហ្នឹងមិនបានបើកខុសផ្លូវហើយ ចុះឥឡូវសួរថាហេតុអីមិនមកអាពៅរងថ្ងៃមក តែអាពៅសុខវាទៅក្នុងដឹកស្ទះ អាគ្រឿងស្ទះយកណាគេក្នុងទៅនោះ យកបានភ្ញៀវ យកឲ្យបានដល់ភ្ញៀវ បាទ យកឲ្យបាននេះគេ ឆ្នាំនេះថ្មីយសិនម៉ៃអី យកទៅឲ្យពីណា ស្រីវា ស្រីវា ស្រីវាមកអញណាអើយ ដោយសារតែស្រីវា វាសុខចិត្តឯងវេទនា ហើយការងារមេព្រមឡើងជួបភ្ញៀវបែកឯកសារលុយរាប់លាននៅនេះហើយ ឲ្យឯងគាត់អាស្រ័យឯងមួយ ឯងយកឆ្នាំឲ្យស្រីឯងមួយ ហើយឲ្យវៀងឲ្យស្ទះមេបបាក់ឆ្លងបីមក។ ថ្ងៃខ្ញុំពលទុកគ្រឿង ខ្ញុំនិយាយត្រង់ហ្មង មានលុយបើប្រាក់ខែគេប្របាក់ទៀត អប់រំវាសំខាន់ថាអាមួយហ្នឹងវាចឹងឲ្យ3 4នាក់នេះសិតតែចេះគិត អត់ទេ ឡានវាតាណា តែទាំងអស់ទាំងពីរទាំង3គ្រឿងហ្នឹង មកពេលអាឡានមុខទៅណា ឡានទៅណា ហើយខ្ញុំត្រូវការស្ដាប់ទេ យូរយូរទៅមានឡានជិះមកចេះអាទាតុកតុកតុក ប្រឡាក់ពេក យកឡានទាំងអស់ទៅលក់ចោល ហើយស្អីគេអាបងតាដល់ថ្នាក់លេងឡានមេមកជិះមកធ្វើការពីរបីគ្រឿង ហើយឯងជិះតាមផ្លូវវាងតាមចិត្តឯង យកបាត់ស្អីឯងហ៎ ហើយវ៉ាន់ណាបង ឯងផ្ញើតាមក្រុមហ៊ុនណាក៏ទៅបានដែរ ឲ្យទៅតុកក៏ទៅបានដែរបង ហើយបាច់ចាំឯងយកឡានមេជិះទៅទាំងវងទាំងវាមកពូទៅ យកឲ្យតាមគេមកប្រអប់ហ្នឹង វាចង់អួតស្រីវាណា អួតស្រីវាជាតិ តែស្អីបានប្រខែទេឯង ស្អីខែបាត់មុន អួតស្រីវានឹងយកឡាន3 4ទៅដកនេះ បាទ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 បង ខ្ញុំទៅដល់ឡាបង បាទគ្រឿងចេញឡាន ចេញឡាន។ ចេញឡានចេញហើយចេញបាត់អស់ហើយជិះទៅណា ខ្ញុំទៅជួបភ្ញៀវធ្វើការឡានទៅណា ឡានទៅណាមិនពួកអីហ្នឹងយកឡានទៅលក់វាឲ្យយកទៅឲ្យភ្ញៀវមើលហើយ អូ ទៅហឺមិនឯងខាងឡានថាទុកទៅមិនបានជិះតម្លៃផងមិនតម្លៃមិនយកឡានទៅលក់ចោលអស់ពួកហ្នឹងគេយកទៅផលហើយយកឲ្យភ្ញៀវមើល អូយពួកអាជ័យយកពួកអាជ័យ អត់ចុះឡានអត់លក់ចុះ អូមានស្អីត្រូវមកលក់ឡានខ្ញុំ យកបើមេប្រាប់ថាឡានមិនឲ្យភ្ញៀវមើលយកទៅលក់អស់ហើយ ដល់ណានេះស្មាននេះគាត់ប្រាប់វាថាពិបាកពេកយកឡានទៅលក់អស់ទៅលេបយកឡានទៅលក់មែន អត់យកមនុស្សគ្នាខ្លាចមេគ្នាគោរពមេថាម៉េចវាធ្វើចឹងហើយកូនចៅមនុស្សកូនចៅឡើងស្លន់ស្លោអស់ហើយឥឡូវមេឯងប្រញាប់អត់ទេ ចិត្តលេបឆ្នាំផ្សាច់សាតែបែប ប្រញាប់អត់ និយាយដល់ខ្ញុំប្រញាប់អត់មិនបាច់បើកប្រាក់ខែមែនបានលុយណាបើកលុយឲ្យបើអត់ធ្វើការអត់យកប្រាក់ខែមែន អេឡូអាបុយឡានមេអត់លក់ទេណាអាយកអាណាមើលមេអត់លក់ទេ ហើយចាត់គុក ហើយនាំជួបវិញមកលឿនមកមេប្រញាប់ហើយនៅណាអូជួយវ៉ាព្រឹកមិនដល់វិញព្រឹកហើយស្រាប់មេមិនច្បាស់មេគាត់ចេះថាខឹងពួកឯងមកផ្លែតហ្នឹង ហើយគ្រឿងណៃចាស់ទុំជាងគេមិនចេះបដៅពួកវាសោះហ្នឹងហ៎ តែមេលក់មេគីឡូដូសេរីទិញអាថ្មីអាណាមិនស្ទះជាអារម្មណ៍ឲ្យវាស្ទះ យកទៅឡានឯងដូចឡានពួកហ្នឹងហើយ ពីពួកបន្តថ្លៃគ្នាបាច់ពួកមាត់ស្កល់នោះតែឥឡូវមេញ៉ាំខ្ញុំជិះម៉ូតូទៅបើថាមេញ៉ាំខ្ញុំរកទៅឲ្យញ៉ាំអត់ ឲ្យពួកវានៅណងចូលម៉ូតូឲ្យវាណងដេកណងមិនបាច់ឲ្យមកទេ ងាប់អញងាប់តែអញមេម្ដងដើរទៅហ្មងដើរទៅហ្មងជិះតូទេ មុខរឿនឯងដើរអញ្ចឹងខ្ញុំជិះខ្ញុំដុកប្រញាប់ងាប់ហើយ មកពាក់មួយយូរទៅដូចអ្នកកំប្លែង អត់ទេអើទៅមកណាបានទេ បាទបងបាទបងបងខ្ញុំទៅដល់ហើយបងបាទបាទបងបាទបាទបងបាទបាទ ទៅដល់ហើយដល់ទៅមកច្បាស់ហ្នឹងហើយមកពេញហ្នឹងមកក្រុមហ៊ុននឹងមកឲ្យហាទៅអាណាទេអាកូនចៅក៏មកមេក៏មិនច្បាស់លាស់មេកូនចៅវាងាប់ដល់ខ្ញុំហ្នឹងទេយើងនេះនេះឡានយើងហត់ហត់ហត់ហេហេឆាប់ហេសាបហេបាងាប់ហេបាចាច់ទេមកតែក្រុមមេទៅហ្នឹងវិញ បានេះជុំអូហូដល់គេម្ចាស់ឡានគេកាត់ឡានគេជិះហើយវាអត់ឈប់ហ្នឹងហើយទៅបត់ទៅយកឡានជិះទៅស្មានអត់ដល់ដួលតាមផ្លូវកាច់ឡាន អចាបងនេះ បងនេះពិបាកនិយាយគ្នាមែន រឿងឯងមិនប្រចេះបដៅ បដៅណាវាមិនឈប់តាមជាប់មកបាយពួកឯងអីពួកអានេះរុកមេ អាណាគេយកឡានទៅលក់ មេខ្ញុំខឹងខ្ញុំគ្រាន់តែយកប្រសៅហើយណាណាគេអ្នកសម្រាប់ចិត្តយកឡានទៅលក់ អាប៉យអាម៉េចឯងអាប៉យ ជុំមេប្រាប់ខ្ញុំមេថាយកឡានទៅលក់អស់ទៅ ហើយចូលពួកខ្ញុំអាគេពួកអញទេ ខ្ញុំឃើញតើប៉ុនខ្ញុំ ហើយគេមិនគាត់ឈប់ដឹកមេ តែពួកចៅហ្នឹងមកប្លន់ឡាន បោះដៃប៉ុន្តែនឹងណាគេគេបុកចិត្តហើយ ទៅចំមុខបាញ់ចៅហ่ะ មើលពាក់មួកគ្រប់ លាក់ចាក់ចិត្តហើយ មិនដឹងថាតកែខុសរបស់ បាយមួយខែហ្នឹងមិនបាច់បើកមួយខែនិយាយហើយមើលវិចប្រវត្តិផ្ទះហត់ មេថាយកឡានទៅលក់ តកែក៏ហត់ទៅនឹងរបស់អញបុកលឹកដូចបើឯងអញហត់ទេ ហ្នឹងបើ ថ្នាំដុសធ្មេញយិនសិនម៉ៃអ៊ីសេរីថ្មីជាអ្នកជំនាញកម្ចាត់ក្លិនមាត់ស្អុយជួយបំបត្តិរលាកនិងស្រីស្រាយតាមបញ្ចាំងធ្មេញជួយឲ្យធ្មេញសនិងក្លិនមាត់ប្រហើរមានអារម្មណ៍ស្រស់ស្រាយក្រោយពេលប្រើប្រាស់រីឯគុណភាពវិញពិសេសបំផុតមានការធានារ៉ាប់រងពីក្រុមហ៊ុនលំដាប់ពិភពលោក Samsung ទទួលស្គាល់ដោយ ISO 9001និង ISO 14001 ហើយនិយាយពីតម្លៃវិញរឹតតែសមរម្យថ្នាំដុសធ្មេញម៉ៃអ៊ីតម្លៃមួយទីបត្រឹមតែ5ដុល្លារទេបងប្អូនដោះបានដល់តែ3ខែចំណុះទៅដល់150 ml ឯណោះហើយថ្នាំដុសធ្មេញម៉ៃអ៊ីមានធ្វើការលក់រាយនិងបោះដុំគ្រប់25ខេត្តក្រុងបងប្អូនកំងចាប់ពី10ទីបឡើងទៅនឹងទទួលបានតម្លៃបោះដុំពិសេស ខ្ញុំចូលចិត្តដុសធ្មេញជាមួយថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី ខ្ញុំចូលចិត្តដុសធ្មេញជាមួយនឹងថ្នាំដុសធ្មេញម៉ាក់អ៊ីអ៊ី។